ចា បងស្រីម៉ៅ ចា អឺខ្ញុំម្ចាស់ផលិតផលមរងព្រះអង្គម្ចាស់ហើយថ្ងៃនេះចង់មកសាកសួរព័ត៌មានបងខ្លះពាក់ព័ន្ធនឹងការប្រើប្រាស់ផលិតផលពីមុនឮថាបងមានបញ្ហាសុខភាពហើយចង់ដឹងថាបងមានបញ្ហាសុខភាពអីខ្លះហើយទៅពេលដែលបងប្រើទៅបងទទួលបានផលអីខ្លះ ពីមុនខ្ញុំអឺចប់ពីវិលអាសាវិលទៅពេលហូបអស់មួយកំប៉ុងទៅធូរធូរក្នុងខ្លួនហ្មង បានធ្វើអីខ្លះ អាវិលហ្នឹងក៏វាបាត់អាចុកហ្នឹងក៏វាបាត់ អញ្ចឹង ចា ចឹងឮថាបងធ្លាប់សម្រានអត់សូវលក់ស្រួលអីមានបញ្ហានឹងកន្លងមកហើយឥឡូវមិនដែរការសម្រាន ឥឡូវក៏លក់ស្រួល អញ្ចឹងហើយពេលដល់បងប្រើនោះមានធ្វើទុកអីអត់ពេលដែលកំឡុងពេលប្រើប្រាស់វា អត់ទេធម្មតា ហើយបងញ៉ាំរបៀបម៉េចដែរក្នុងរយៈពេល ញ៉ាំ មួយកំប៉ុងហ្នឹង បាយហើយញ៉ាំមួយថ្ងៃ3 3គ្រាប់ 3គ្រាប់ ញ៉ាំក្រោយបាយ ក្រោយបាយ ព្រឹកល្ងាចថ្ងៃត្រង់ អូគាត់ល្ងាចថ្ងៃត្រង់អញ្ចឹងបានតែមួយថ្ងៃ3ដងហើយម្ដងមួយគ្រាប់ ចា បាទ មិនដែលជឿទេផលិតផលទៅជឿហ្នឹងឯង អញ្ចឹង ខ្ញុំចុកកាពះខ្លាំងហើយដល់ពេលហូបអាហ្នឹងទៅបាត់ស្រួលក្នុងខ្លួនហ្នឹង នៅអត់មានកុហកមានគេជួលអីមកអីនិយាយអីទេអត់មានគេសូកប៉ាន់អីណា អត់ទេចាំប៉ិតនិយាយប៉ិត អញ្ចឹងអរគុណថ្ងៃនេះមកជួបមួយបងស្រីម៉ៅដោយសារចង់យកព័ត៌មានខ្លះដើម្បីចែកចាយដល់បងប្អូនហើយមានអ្នកជំងឺមានអ្នកមានបញ្ហាសុខភាពខ្លះខ្លះផ្សេងទៀតដែលគាត់បានធូរស្បើយហើយតែយើងអត់ទាន់បានទៅយកព័ត៌មានអញ្ចឹងម៉ៅគាត់ជាអតិថិជនទី1ដែលបានប្រើប្រាស់សាកល្បងរបស់យើងហើយឥឡូវគាត់ទទួលជោគជ័យហើយយើងទទួលបទសម្ភាសន៍នេះគឺជាការពិតអត់មានជួល BA អីមកទេបាទគឺជា ខ្ញុំសូមប្រាប់អ្នកជំងឺខ្លះខ្លះបើមានជំងឺដូចខ្ញុំទិញអាហ្នឹងភាសាទៅគាត់ជិះបាត់ដែរណាបាត់ពិតពិតណាខ្ញុំចេះជឿផលិតផលណាទេ អញ្ចឹងអរគុណច្រើនអញ្ចឹងសម្ភាសយើងនេះសម្ភាសខ្លីទេដោយសារយើងសម្ភាសជាមួយនឹងអតិថិជនពិតពិតៗហើយមួយទៀតតិចទៀតយើងនឹងមានអតិថិជនជាច្រើនទៀតដែលគាត់ប្រើប្រាស់ផលិតផលហ្នឹងហើយយើងនឹងធ្វើការសម្ភាសដូចគ្នាហើយយើងនឹងយកអតិថិជនដែលជាដែលស្រួលដែលប្រើទៅអឺឈប់មានបញ្ហាហើយយើងនឹងយកគាត់មកអឺសម្ភាសតាមជាក់ស្ដែងបាទអត់មានការជួលឬប្រើប្រាស់គេហៅថាសិល្បៈអីទេគឺពិតពិតហើយអាចជួបគាត់បានគាត់នៅម្ដុំតាំងកសាងបាទអញ្ចឹងនេះកាយសូមតំណមកខាងខ្ញុំបាទម្ចាស់ផលិតផលអរគុណច្រើនអរគុណបងម៉ាក់បាទ ចា អរគុណ